ទឹកដីប្រកាសព័ត៌មានរបស់រដ្ឋបាលខណ្ឌច្បារអំពើរដ្ឋបាលខណ្ឌច្បារអំពើសូមជម្រាបជូនបងប្អូនប្រជាពលរដ្ឋនិងសាធារណជនជ្រាបថានៅថ្ងៃទី20ខែមីនាឆ្នាំ2024មានបណ្ដាញសង្គមមួយចំនួនបានធ្វើការឡាយជាមួយបុគ្គលមួយចំនួនតូចដោយបានចោទប្រកាន់លើអញាធម៌មូលដ្ឋានថាទៅប្លន់ដីប្រជាពលរដ្ឋមានទីតាំងនៅក្រៅវត្តចម្ប៉ា ស្ថិតក្នុងភូមិជ្រុយអង្គលមួយសង្កាត់ក្បាកោះខណ្ឌច្បារអំពៅពែកពួនករណីនេះរដ្ឋបាលខណ្ឌសូមធ្វើការបំភ្លឺជូនបងប្អូនប្រជាពលរដ្ឋនិងសាធារណជនទាំងអស់មេត្តាជ្រាបថាទីតាំងដីចំណីទុនលេនេះតាំងពីដើមរៀងមកពុំដែរមានការបង្កបង្កបានផលទេដោយសារទីតាំងនេះលិចទឹកស្ទើតែខုပ်រដូវប្រាំងនិងរដូវវស្សាហើយជាកន្លែងចតទូករបស់សហគមន៍កាតូលិកចំបា តើបតែឆ្នាំ2024នេះទឹកដូចធ្វើឲ្យដីចំណៃទន្លេត្រង់ចំណិចនេះមានប្រវ៉ៃវែងជាដេរដរឆ្នាំថ្មីថ្មីនេះមានមកគលមួយចំនួនបានចូលត្រិនត្រៀនរបស់បង្គោលថ្មសាងសង់រោងនិងដាំកូនដំណាំចេកនៅលើដីចំណៃទន្លេនៅជាប់ខាងជើងដីតារាំងបាលតតក្រៅវត្តចម្ប៉ាស្ថិតក្នុងភូមិជ្រុយអំពល1សង្កាត់កបាកលដែលក៏លងមករដ្ឋបាលខណ្ឌច្បារអំពៅ បានធ្វើរបងសាំងរសៃព័ទ្ធជុំវិញដើម្បីទប់ស្កាត់ការពង្រីកទន្ទ្រានកាន់កាប់ដីតរាងបាល់តាត់ឬដីចំណៃទន្លេនេះពីសំណាក់បុគ្គលខលខោចមួយចំនួននៅថ្ងៃទី3ខែមីនាឆ្នាំ2024ម៉ោងប្រមាណ0500នាទីព្រឹកបុគ្គលខលខោចបានចោបកដាំបង្គោលថ្មនិងកូនដើមចេកប្រមាណជាង50ដាំនៅថ្ងៃទី4ខែមីនាឆ្នាំ2024 ម៉ោងប្រមាណជាង21:00នាទីយប់បុគ្គលខើខូចបានចូលមកដាក់កូនជែកបនថែមនៅថ្ងៃទី7ខែមីនាឆ្នាំ2024ម៉ោងប្រមាណជាង17:30នាទីល្ងាចបុគ្គលខើខូចបានចូលមកដាក់កូនជែកបនថែមប្រមាណជាង10ដ้ามនិងលើករុកថត់ធ្នាក់ដាក់នំនៅថ្ងៃទី19ខែមីនាឆ្នាំ2024ម៉ោងប្រមាណជាង9:00នាទីព្រឹកបុគ្គលខើខូច បានបន្តសាងសង់រោងឈើប្រាក់តង់និងសង្កសីចំនួន2រោងបន្ថែមទៀតសកម្មភាពខាងលើរដ្ឋបាលខណ្ឌតែងតែណែនាំបុគ្គលទាំងនោះកុំអោយបន្តធ្វើសកម្មភាពល្មើសច្បាប់ដោយការទន្ទ្រានកាន់កាប់ដីរបស់រដ្ឋជាដើមព័ន្ធតៃបុគ្គលទាំងនោះនៅតែក៏ខ្លួនពុំស្ដាប់តាមការណែនាំរបស់អាជ្ញាធរឡើយនៅថ្ងៃទី20ខែមីនាឆ្នាំ2024 វេលាម៉ោង9:00នាទីព្រឹកគណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌច្បារអំពើបានចុះទៅដោះបង្គោលថ្មកូនជ័យនិងរុះរើរោងដែកជុនខខូចបានដំនិងសាំងសងលើដីចំណីទន្លេចេញវិញទាំងអស់ដើម្បីរក្សាស្ថានភាពដើមរដ្ឋបាលខណ្ឌច្បារអំពើសំអំពីលនៀវនិងសូមធ្វើការណែនាំដល់បងប្អូនប្រជាពលរដ្ឋស្រមូលត្រង់ គមចាញ់បោកជនខលខូចដែលប្រព្រឹត្តបងប្អូនធ្វើជារបាំងដើម្បីត្រន្ទ្រានកັນកាប់ដីសាធារណៈរបស់រដ្ឋហើយចូលរួមជាមួយអាជ្ញាធរសាធារណៈក្នុងការទប់ស្កាត់ការត្រន្ទ្រានការកាន់កាប់ដីរបស់រដ្ឋដោយខុសច្បាប់រដ្ឋបាលខណ្ឌច្បារអំពៅនិងកសាងសំណំរឿងបញ្ជូនទៅតុលាការចំពោះបុគ្គលខលខូចណាដែលចូលត្រន្ទ្រានកាន់កាប់ដីរបស់រដ្ឋដោយខុសច្បាប់ អសរ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋនិងសាធារណជនមេត្តាជ្រាបជាព័ត៌មានតាមការគួរស្តង់ដាថ្មីមានបដិមនិងលក់រាយកងកង3កង4អគិសនីម៉ាតៃយូបច្ចេការបស់ជប៉ុនគ្រប់ប្រភេទទំនាក់ទំនងស័កស៊ូព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ099657969និង070868676 ឬអញ្ជើញមកពិនិត្យផ្ទាល់ដល់ទីតាំងខាងយើងខ្ញុំដែលមានអសយដ្ឋានផ្ទះលេខ5និងលេខ7ផ្លូវ2011ភូមិគោករកាសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញតំណាក់តំណងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ097 84 174ឬ096 218 6